ហើយ David Color ដែរដូចគ្នាសូមជូនពរគាត់សុខសប្បាយហើយសុខភាពល្អទាំងអស់គ្នាក៏មកតែដូចនេះគឺសូមចែកចាស់ចាស់ម្ដងដូចនេះទីទៀតគឺចែកម្ដាយម្ដាយមកអត់ម្ដាយម្ដាយមកអត់មកអូខេដឹងដល់ក្រោយឡើងពីរនេះអរគុណអញ្ចឹងម្ដាយម្ដាយមកអញ្ចឹងអរគុណណាស់អញ្ចឹងលុយទាំងអស់នេះទៅបានម្ដាយខ្ញុំ